ក្មេងអាយុ13កាំ20ដុល្លារឈានយើងចូលទីក្រុងសម្រាប់នៅបងប្រាថ្នាចង់ចាប់ក្តីសម័យចិត្តចង់ជួយគ្រួសារខ្ញុំប្រាប់ម៉ាអើយកុំភ័យកូនមិនដែលខ្លាចនរណាក្មេងអាយុ13កាំ20ដុល្លារឈានយើងចូលទីក្រុងសម្រាប់នៅបងប្រាថ្នាចង់ចាប់ក្តីសម័យចិត្តចង់ជួយគ្រួសារខ្ញុំប្រាប់ម៉ាអើយកុំភ័យកូនមិនដែលខ្លាចនរណាសំនួរច្រើនហូហើយតែខ្ញុំគ្មានចម្លើយទេឬចាំដល់អាយុ40ទើបរកឃើញចម្លើយហ៊ានឈានជើងមកឆ្ងាយ មិនជោគជ័យមិនជួបម៉ែប្រាប់ប៉ាផងថាកូនប្រែក្លាយជាមនុស្សធំហើយ ក្មេងអាយុ13កាំ20ដុល្លារឈានយើងចូលទីក្រុងសម្រាប់នៅបងប្រាថ្នាចាប់ក្តីសម័យចិត្តចង់ជួយគ្រួសារខ្ញុំប្រាប់ម៉ាអើយកុំភ័យកូនមិនដែលខ្លាចនរណាទូមានគេសើចចំអកក៏កូនមិនអាចត្រឡប់គ្មានពេលណាដេកស្ងប់គ្មានពេលណាបត់លហើយចង់ជួបវាមិនបញ្ចប់ចង់លេងហ្គេមនេះឲ្យចប់ចង់ជីរកកំណប់ចង់ស្វែងរកចម្លើយ Life is hard, life is change ពេលជីវិតនៅលំបាកកុំ complain ជីវិតខ្ញុំមាន standard តាំងពីក្មេងជីវិតតម្រូវឲ្យយើងលេង ទុកតូចតម្រូវឲ្យចេញពីច្រាំងតាន់ខ្លួនក្មេងនៅសម្បូរកម្លាំងយើងត្រូវឲ្យរែងដូចជាភ្លេងហ្គេមនេះតម្រូវឲ្យយើងលេងសំលេងតម្រូវឲ្យយើងចេះបត់បែនផែនទីចំនឹងដៃអ្នកកុំចំណែនប្រៀបខ្លួនឯងនឹងក្មេងដតីយើងចេញពីគ្រួសារក្រខ្សត់ផ្ទះក្បែរភ្នំព្រៃគេកូនអ្នកផ្សារយើងអាចរកបានថាជីវិតអញ្ចឹងហើយបានត្រូវតែតស៊ូជីវិតតម្រូវឲ្យគុំរអ៊ូ យើង fight ដើម្បីឈ្នះមិនលើកដៃបនព្រះជីវិតនៅលើដៃយើងទាំងមូលទោះយើងបាយគ្នាតែមិននេះរងចេញមកមិនបានលាណាមានកង I used to cry នឹកអ្នកមកដែរ every night បើលឺសំឡេងក៏ភ្លៀងកាន់តែយំទៀតហើយលោកអើយតើពេលណាជីវិតខ្ញុំបានសូចប់ហើយព្រះអើយភាពលំបាកឲ្យខ្ញុំស្គាល់គ្រប់មុខទៀតហើយព្រះអើយជួបបញ្ហាត្រូវតែហ៊ានប្រឈមមកវ៉ាឡាយអ្នកអើយបើអ្នកមិនហ៊ានកុំសង្ឃឹមទៅមុខសំនួរច្រើនហូហើយតែខ្ញុំគ្មានចម្លើយទេឬចាំដល់អាយុ40ទើបរកឃើញចម្លើយហ៊ានឈានជើងមកឆ្ងាយដែរមិនជោគជ័យមិនជួបម៉ែប្រាប់ប៉ាផងថាកូនប្រែក្លាយជាមនុស្សធំហើយ។